គេនៅចាំបានអំពីស្ថានភាពនយោបាយដ៏គួរឲ្យសង្វេគកាលពីក្រោយការបោះឆ្នោតខែកក្កដាឆ្នាំ2013ដំណាងរិះជាប់ឆ្នោតមីក្រុមបានចូលធ្វើសច្ចាប្រណិធាននៅក្នុងព្រះបរមរាជវាំងនិងចូលប្រជុំក្នុងរដ្ឋសភាខណៈដែលដំណាងរិះជាប់ឆ្នោតមីក្រុមទៀតបែរទៅជាជួបជុំស្បតនៅពីមុខប្រាសាទអង្គរក្នុងខេត្តសៀមរាបឯណោះទៅវិញបើទោះបីជាគណៈបកកណ្ដាលអំណាចអាចបង្កើតរដ្ឋាភិបាលម្នាក់ឯងបាន តាមរូបមន្តហាសភិរយបូកមួយក៏ប៉ុន្តែស្ថាប័ននីតិបញ្ញត្តិនិងនីតិប្រតិបត្តិដែលមានតែគណៈបកប្រជាជនកម្ពុជាម្នាក់ឯងនោះត្រូវគេនាំគ្នាហៅថាជារដ្ឋសភានិងរដ្ឋាភិបាលមិនគ្រប់ទឹកនៅក្នុងន័យថាកៅអីមួយរយមួយពីរបីនៅក្នុងរដ្ឋសភាគ្មានមនុស្សអង្គុយគ្រប់គ្នានោះទេប៉ុន្តែរយៈពេលមួយឆ្នាំបានកន្លងផុតទៅ ដំណាងរិះជាប់ឆ្នោតគណៈបកប្រឆាំងក៏បានយល់ព្រមទៅបង្ក្រប់កៅអីក្នុងរដ្ឋសភាបន្ទាប់ពីមានកិច្ចព្រមព្រៀងបញ្ចប់វិបត្តិនយោបាយកាលពីថ្ងៃទី22ខែកក្កដាការមូលត្រកូលគ្នារវាងគណៈបកជាប់ឆ្នោតទាំងពីរក៏បានធ្វើឲ្យរដ្ឋសភានិងរដ្ឋាភិបាលคล้ายទៅជាស្ថាប័នគ្រប់ទឹកឡើងវិញប៉ុន្តែការបិទបញ្ចប់វិបត្តិនយោបាយនៅមិនទាន់គ្រប់គ្រាន់ទេសម្រាប់មហាជនខ្មែរអំណះតទៅ ពួកគេកំពុងតែរងចាំមើលថាតើរដ្ឋាភិបាលនិងរដ្ឋសភាពេញលក្ខណៈនេះអាចនឹងធ្វើបានអ្វីខ្លះខុសប្លែកពីមុនជាការពិតណាស់វិបត្តិនយោបាយដែលបានអូសបន្លាយរយៈពេលពេញមួយឆ្នាំមិនត្រឹមតែបង្កឲ្យមានមនុស្សស្លាប់របួសនិងការខូចខាតពេលវេលានិងថវិកាយ៉ាងច្រើនតែប៉ុណ្ណោះទេប៉ុន្តែវាក៏បានរំខានគណៈបកជាប់ឆ្នោតទាំងពីរក្នុងការសម្រេចកិច្ចការសំខាន់ៗតាមការសន្យាជាមួយម្ចាស់ឆ្នោតផងដែរ ឥឡូវនេះប្រសិនបើគេស្ដាប់សម្ដីមីដឹកនាំគណៈបកទាំងពីរគេហាក់មានអារម្មណ៍ថាមិនត្រឹមតែវិបត្តិនយោបាយប៉ុណ្ណោះទេដែលត្រូវបិទបញ្ចប់ប៉ុន្តែពួកគេក៏បានថ្លែងសារសន្តិភាពតាមរយៈការបិទបញ្ចប់វប្បធម៌គំនុំសងសឹកក្នុងឆាកនយោបាយថែមទៀតផងយ៉ាងណាក៏ដោយអ្នកនយោបាយបានបង្រៀនយើងថាសម្ដីរបស់ពួកគេមិនគួរឲ្យទុកចិត្តនោះទេដូច្នេះអ្វីដែលសំខាន់នោះគឺ សកម្មភាពជាក់ស្ដែងដែលគណៈបកជាប់ឆ្នោតទាំងពីរត្រូវតែបង្ហាញឲ្យឃើញនៅពេលខាងមុខនេះតើបញ្ហាដីធ្លីត្រូវបានដោះស្រាយដែរឬទេតើសេវាសាធារណៈនិងប្រព័ន្ធយុតិធម៌ត្រូវបានកែលម្អដែរឬទេតើអាជ្ញាធរគ្រប់លំដាប់ថ្នាក់អាចបម្រើប្រជាពលរដ្ឋបានល្អដល់កម្រិតណានិងថាតើជីវភាពរបស់អ្នកក្រីក្រត្រូវបានលើកដំកើងដែរឬទេទាំងអស់នេះសុទ្ធសឹងតែជាសំណួរដំបូងៗ ដែលក្រសែភ្នែកមហាជនខ្មែរទូទាំងប្រទេសកំពុងតែសម្លឹងរកមើលចម្លើយបើទោះបីជាពេលនេះគេនៅមិនទាន់អាចឃើញលទ្ធផលជាក់ស្ដែងដោយសារតែវាឆាប់ពេកក៏ដោយក៏គេអាចស្រមៃឃើញជាស្រេចនៅសេណារីយ៉ូ2ដែលអាចកើតឡើងសេណារីយ៉ូទី1អាចនឹងមានលទ្ធផលល្អចំពោះបញ្ហាទាំងឡាយដែលមហាជនកំពុងទន្ទឹងរង់ចាំប្រសិនបើអ្នកនយោបាយខ្មែរជាពិសេសគណៈបកកណ្ដាលអំណាចយល់ឃើញថា ដល់ពេលដែលត្រូវធ្វើកំណែទម្រង់ស៊ីជម្រៅយ៉ាងពិតប្រាកដនៅក្នុងករណីនេះគណៈបកប្រជាជនកម្ពុជានិងសង្គ្រោះជាតិអាចសហការគ្នាដើម្បីសម្រេចកិច្ចការសំខាន់ៗជូនប្រទេសជាតិប៉ុន្តែសេណារីយ៉ូទី1នេះទំនងជាពិបាកនិងសង្ឃឹមណាស់សេណារីយ៉ូទី2ជម្លោះបែកផ្សេងនឹងកើតឡើងវិញយ៉ាងឆាប់រហ័សប្រសិនបើចំណុចខ្វែងគ្នាទាំងឡាយមិនត្រូវបានដោះស្រាយទេនោះទីព្រោះ គណៈបកប្រឆាំងប្រកាសជាមិនអាចនៅស្ងៀមបានយូរនោះឡើយប្រសិនបើដូច្នោះមែនកិច្ចព្រមព្រៀងដំណោះស្រាយនយោបាយ 22កក្កដា ព្រមទាំងសារសន្តិភាពដែលមានដឹកនាំគណៈបកជាប់ឆ្នោតទាំងពីរបានថ្លែងនិងคลายទៅជាអសារបងសរុបមកវិញពេលនេះលែងមានទៀតហើយពាក្យថាសភានិងរដ្ឋាភិបាលមិនគ្រប់ទឹកលែងមានទៀតហើយរបងបន្លាលុះហុំព័ទ្ធទីលានប្រជាធិបតេយ្យ នឹងលែងមានទៀតហើយមហាបាតកម្មនយោបាយនៅតាមដងផ្លូវក៏លែងមានទៀតដែរសង្គ្រាមពាក្យសម្ដីគ្រោតគ្រាតរវាងមេដឹកនាំនយោបាយប៉ុន្តែប្រសិនបើរដ្ឋសភានិងរដ្ឋាភិបាលគ្រប់ទឹកនេះមិនអាចធ្វើអ្វីផ្លែកខុសពីមុនទីនោះវាបានបង្ហាញច្បាស់ថាអ្នកនយោបាយពិតជាប្រៀបបានទៅនឹងទូកខ្លីដែលអាចបត់បែនយ៉ាងលឿនតាមចិត្តចង់ដោយមិនគិតពីអ្នកគ្រប់គ្រងនោះឡើយ ប៉ុន្តែសូមគំនិតថាពួកគេក៏ច្បាស់ជានឹងទទួលបានពិន្ទុដ៏អាក្រក់បំផុតពីម្ចាស់ឆ្នោតទូកខ្លីរបស់ខ្លួនវិញជាក់ជាមិនខាន។